ដើមទ្រង់ទ្រលុតទ្រលន់របស់តារាកំប្លែងភេទទី3 Pancake បាយធ្លាយស៊ីលីកូតអាចបង្កជាមហារីកធ្លាប់តែឃើញតារាកំប្លែង Pancake បង្ហាញដើមទ្រង់ទ្រលុកទ្រលន់យ៉ាងស្រស់ស្អាតឲ្យមហាជនបានឃើញតែពេលនេះដើមទ្រង់នោះកំពុងមានបញ្ហាអាចបង្កទៅជាមហារីកក្រោយពីនាងមិនយកចិត្តទុកដាក់ថែទាំសុខភាពតារាកំប្លែងភេទទី3 Pancake កំពុងមានការព្រួយបារម្ភជាខ្លាំងបន្ទាប់ពីនៅពិនិត្យរោគវិនិច្ឆ័យនៅមន្ទីរពេទ្យមួយដោយប្រាប់នាងថាបានបែកធ្លាយស៊ីលីកូតដើមទ្រូង Pancake ថែមទាំងបានរៀបរាប់ថារយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះគិតតែពីការងារទោះក្តៅរងាក៏មិនហ៊ានសម្រាកព្រោះតែកាតព្វកិច្ចប៉ុន្តែភ្លេចថែរក្សាសុខភាពខ្លួនឯងរហូតដល់មួយរយៈពេលចុងក្រោយនេះក៏ចាប់ផ្ដើមមានអាការៈមិនស្រួលពីមួយថ្ងៃទៅមួយថ្ងៃក៏បានចេញទៅឆែកសុខភាពមើលក៏ឃើញថាមានបញ្ហាទំនាក់ទំនងជាមួយនឹងស៊ីលីកូតដើមទ្រូងបែកក្រោយតាមដានសុខភាពលោកគ្រូពេទ្យបានបញ្ជាក់ថាបើបន្តទុកស៊ីលីកូននៅក្នុងខ្លួនទៀតអាចនឹងមានបញ្ហារលាកកាន់តែខ្លាំងនិងឈានដល់មហារីកជាដើមក្រោយពីឃើញ Pancake បង្ហោះការព្រួយបារម្ភបែបនេះធ្វើឲ្យអ្នកគាំទ្រជាច្រើនបានផ្ញើសារជូនពរនាងព្រមទាំងជំរុញឲ្យនាងប្រញាប់ទៅវះកាត់ចេញដើម្បីកុំឲ្យហួសពេល Pancake ក៏កំពុងព្យាបាលនិងត្រៀមឲ្យគ្រូពេទ្យវះកាត់ក្នុងពេលឆាប់ៗខាងមុខនេះគូរំលឹកផងដែរថាតារាកំប្លែង Pancake បានធ្វើការវះកាត់កែសម្ផស្សរាប់មិនអស់នាងព្រមទាំងបានកែភេទទៅជាមនុស្សស្រីពេញលក្ខណៈផងដែរ Pancake ថែមទាំងបានបញ្ជាក់ប្រាប់ផងដែរថានាងចេញសារខាងលើគឺដើម្បីដាស់តឿនចង់ឲ្យប្អូនៗទាំងអស់គ្នាកុំគិតតែពីការងារត្រូវគិតគូរពីសុខភាពខ្លួនឯងផង